អតីតគ្រូមេស៊ីត្រូវបានក្លឹបអ៊ីនទើរម៉ៃមីតែងតាំងជាគ្រូបង្វឹកថ្មីជំនួសលោកភីលនេវីលអតីតគ្រូបង្វឹកដែលធ្លាប់ធ្វើការជាមួយនឹងកីឡាករលីអូណេមេស៊ីគឺលោកជេរ៉ាដូម៉ាទីណូត្រូវបានក្លឹបបាល់ទាត់អ៊ីនទើរម៉ៃមីតែងតាំងជាគ្រូបង្វឹកថ្មីបន្ទាប់ពីលោកភីលនេវីលត្រូវបានបញ្ចប់តួនាទីកាលពីដើមខែមិថុនាបរិសុទ្ធជាតិអាសង់ទីនវ័យ60ឆ្នាំរូបនេះទើបតែបានចាក់ចេញពីក្រុមជម្រើសជាតិមិចស៊ីកូបន្ទាប់ពីមិនអាចជួយឲ្យក្រុមឆ្លងកាត់វគ្គចែកពូល World Cup នៅក្នុងឆ្នាំ2022ជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រចាប់តាំងពីឆ្នាំ1978មកមុនពេលមកដឹកនាំក្រុមអ៊ីនទើរម៉ៃមីលោកជេរ៉ាដូម៉ាទីណូមានបទពិសោធន៍ដឹកនាំក្រុមជម្រើសជាតិអាសង់ទីន FC បាសេឡូណាអាតឡង់តាយូណៃតេដនិងក្រុមជម្រើសជាតិមិចស៊ីកូជាដើមអ្វីដែលកាន់តែពិសេសនោះនៅចន្លោះឆ្នាំ2013និង2016លោកជេរ៉ាដូម៉ាទីណូក៏ធ្លាប់ធ្វើការជាមួយនឹងម្ចាស់ពានរង្វាន់ Ballon d'Or 7សម័យកាលគឺកីឡាករ Lionel Messi នៅក្នុងក្រុមជម្រើសជាតិអាសង់ទីននិង FC បាសេឡូណាលោកម៉ាទីណូមានបទពិសោធន៍នៅសហរដ្ឋអាមេរិកនិងបានដឹកនាំក្រុម Atlanta United ឈ្នះនៅពានរង្វាន់ MLS Cup នៅក្នុងឆ្នាំ2018គួរបញ្ជាក់ថាកីឡាករ Lionel Messiទើបនឹងចាក់ចេញពីក្លឹបអ្នកមានបារាំង Paris Saint-Germain កាលពីថ្ងៃទី7ខែមិថុនាឆ្នាំ2023មកចូលរួមជាមួយនឹងក្លឹប Inter Miami